្ញាប់ចាំរៀងសែមានអារម្មណ៍ថាចង់យំក្នុងបេះដូងខ្ញុំនឹកមនុស្សខ្ញុំធ្លាប់ខកឆ្គងក្តីស្រឡាញ់បារម្ភដែលបងតែងមានចំពោះអូអូភ្នែកអូនមើលឃើញជាការសន្សំរឿងពេលដែលបងខឹងគឺមានស្រួលលំបំផុតតែខ្ញុំឈួតសុតតែងតែធុញតែងតែផ្កើបងចាយដល់កំរិតក៏រត់ទៅបាត់ចោលរូបមកលែងដឹងហើយខ្លួនមកដល់បងស្គូនដោយដុត
ត់បេដងអោយឆេអូនពីបរពីបងទូទួលយកភៀបអាយកានឹងសូមផ្ដល់អោកកអោយអូនតិចទូចបានទេច្រើន